េត្តស្ទឹងត្រែងនៅសារតែប៉ុន្មានថ្ងៃនេះដោយនាងខ្ញុំជម្រាបជូនគឺនៅតាមបណ្ដាខេត្តនានាគឺមានភ្លៀងធ្លាក់យ៉ាងខ្លាំងក៏ដូចជានៅក្នុងរាជធានីភ្នំពេញដែរជាពិសេសខេត្តដែលមានទឹកស្ទឹងឬក៏មានទន្លេអីហ្នឹងគឺទឹកចាប់ផ្ដើមឡើងហើយចាទឹកចាប់ផ្ដើមហក់ឡើងហើយចាចារីឯនៅឯខេត្តស្ទឹងត្រែងគឺទន្លេសេកុងគឺគេឃើញថាកម្ពស់ទឹកគឺឡើងកំហុកហើយតាមប្រភពព័ត៌មានពីស្រុកអ្នកស្រុកនៅឯខេត្តស្ទឹងត្រែងគឺនៅក្នុងស្រុកសៀមប៉ាងគឺបានឲ្យដឹងថាដោយសារតែភ្លៀងធ្លាក់ប្រហែលថ្ងៃនេះជាប់ជាប់គ្នាគឺធ្វើឲ្យទឹកទន្លេសេកុងនៅក្នុងស្រុកសៀមប៉ាងគឺបានហក់ឡើងយ៉ាងគំហុកគួរឲ្យកត់សម្គាល់តាមប្រភពព័ត៌មានគឺបានឲ្យដឹងថានៅថ្ងៃទី16ខែកញ្ញានេះគឺចាប់ផ្ដើមពីម៉ោង9ព្រឹកមកទល់នឹងម៉ោង12ថ្ងៃត្រង់គឺមានរយៈពេល3ម៉ោងគឺកម្ពស់ទឹកនឹងគឺឡើងបន្ថែមទៀតរហូតដល់7ទឹកដែលជាសញ្ញាគួរឲ្យកត់សម្គាល់ដែលពុំធ្លាប់មានពីមុនមកតែទោះជាទឹកមានការឡើងលឿនគួរឲ្យកត់សម្គាល់បែបនេះក្តីគឺលោកស៊ីសួនដែលជាអភិបាលស្រុកសៀមប៉ាងគឺបានឲ្យដឹងថាឥឡូវនេះគឺទឹកទន្លេសេកុងគឺទៅតែមានកម្ពស់7.52ម៉ែត្រទេចំណែកឯចំណុចប្រកាសអាសន្នគឺមានទឹកគឺកម្ពស់រហូតដល់11ម៉ែត្រកន្លះឯណោះហេតុដូច្នេះគឺសូមបងប្អូនប្រជាពលរដ្ឋគឺមេត្តានៅឲ្យស្ងៀមកុំតន់ផិតភ័យទោះជាយ៉ាងណាក៏ដោយគឺអាជ្ញាធរគឺបានត្រៀមលក្ខណៈគ្រប់គ្រាន់ដើម្បីជួយសង្គ្រោះហើយប្រភពដដែលគឺបានបន្តថាដោយឃើញស្ថានភាពទឹកឡើងលឿនដូច្នេះគឺប្រជាពលរដ្ឋនៅក្នុងស្រុកសៀមប៉ាងគឺពួកគាត់ក៏កើតមានក្តីព្រួយបារម្ភតែម្ដងព្រោះថាក្រុមគ្រួសារពួកគាត់គឺភ័យច្រើនគឺជាអ្នកដើររកស៊ីតាមផ្លូវទឹកចា៎អញ្ចឹងព័ត៌មាននេះក៏ជម្រាបជូនដល់បងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងស្រុកសៀមប៉ាងគឺថានៅពេលនេះគឺមានការប្រុងប្រយ័ត្នកុំឲ្យបុតធីតានៅចិត្តទឹកព្រោះថាកម្ពស់ទឹកកាប់ទៅកម្ពស់ដែលថាប្រកាសអាសន្នគឺ11ម៉ែត្រជាងចា៎ប៉ុន្តែនៅពេលនេះគឺទឹកទន្លេនៅឯទន្លេសេកុងគឺ7ម៉ែត្រជាងចា៎ចា៎ប៉ុន្តែយ៉ាងណាក៏គួរតែមានការប្រុងប្រយ័ត្នដែរព្រោះថាក្មេងៗពេលខ្លះទោះបីជាគាត់ចេះហាយទឹកតែក៏មានការផ្លត់ស្នៀតម្ដងម្កាលដែរព្រោះថាមនុស្សចាស់យើងនៅចេះផ្លត់ស្នៀតចេះហាយកម្រិតណាចុះតម្រងទឹកក្មេងយើងដូច្នេះហើយចាសសូមបងប្អូនប្រជាពលរដ្ឋចេះដែលមានទីលំនៅឋាននៅចិត្តតាមបណ្ដោយទឹកស្ទឹងបឹងពូចាឬមួយក៏ទឹកទន្លេហ្នឹងសូមមេត្តាមានការប្រុងប្រយ័ត្នខ្ពស់ចំពោះបុត្រធីតារបស់លោកអ្នក